ប៉តៃញ៉ាំបបរទៅកូនប៉ាកូនទៅមិនចេញទៅមុននឹងបន្តិចម៉េចដែរកូនដូចរត់តែដងហ្នឹងម៉ាក់ទុកទូរស័ព្ទចុះមើលញ៉ាំបបដល់ម៉ោងទៅរៀនលើកូនណែចាំម៉ាក់ឌីតោះសេហ្វីតោះ1 2មើលម្ដងទៀត1 2ហៅម៉ាម៉ាមានការអីយ៎បតីកូននៅណាហ្នឹងចេញពីរៀននៅម៉ាម៉ាមានការអីម៉ាក់និយាយលឿនលឿនមកម៉ាក់ទៅមិនចេញពីបរៀនរៀបទៅសាកូនចង់ញ៉ាំអីអត់ថ្ងៃហ្នឹងម៉ាក់ធ្វើញ៉ាំអូយម៉ាក់ម៉ាក់ចង់ផ្សាអីម៉ាក់ធ្វើហ្នឹងទៅកូនរវល់ខ្លាំងណាស់ម៉ាក់បានអីចង់គាត់តែអញ្ចឹងសោះក៏គាត់ខំមិនសួរដែរស្មានមានរឿងអីសំខាន់មកដេកថាប់លំដងទៀត1 2ញ៉ាំកូនឆ្ងាញ់អត់កូនបាយនឹងម៉ាក់មិនឆ្ងាញ់នេះភីសាប៊ឺហ្គឺអីយើងម៉ាក់កូនទុកទូរស័ព្ទចុះញ៉ាំបាយមួយម៉ាក់ម្ពេលឲ្យស្រួលបានអត់កូនចុះមាត់ភ័ក្រគេឆាតមកអត់តបកូនខ្លាចគេខឹងនឹងឯងម៉ាក់អ๋อប៉ាវាថ្ងៃនេះមកផ្ទះលឿនមែនងោដោយសារតែធ្លាក់អង្គរថ្ងៃនេះវាអត់សូវរវល់ហ្នឹងណាដូចជាឈ្ងុយផ្កាខណាឆាមកវានេះមកពីបង្រៀនសិស្សហត់ហើយឆ្លៀតប្រឹងធ្វើមហូបដល់កូនចូលចិត្តទៀតខ្ញុំឯងខាងក្រៅមួយមាត់ភ័យណាម៉ាក់មិនចាំបាយខ្ញុំឯណាបានឯម៉ាក់អឺអឺតែកុំយប់ពេកណាកូនបើតែញ៉ាំបាយក្រៅទៀតណាម៉ាក់វាម៉ាក់វាកុំបារម្ភពេកកូនធំហើយយប់ម៉ែកូនយប់ណាម៉ាក់ម៉ោង8ហ្នឹងតែកូនជាស្រីដើរយប់ប្រឡប់ទៀតមិនល្អទេហើយជីមតុម្នាក់ឯងទៀតវាមិនសូវសុខភាពទេណាកូនម៉ាក់ខ្ញុំធំឯណាម៉ាក់ខ្ញុំអាចមកថែខ្លួនឯងបានហើយ
អឺនិយាយអញ្ចឹងកូនញ៉ាំអីនៅម៉ាក់ធ្វើម្ហូបឲ្យកូនចូលចិត្តញ៉ាំបន្តិចទៅកូនកុំឲ្យឃ្លានយប់អត់ទេម៉ាក់ញ៉ាំញ៉ាំបាយខាងក្រៅហួចហើយកុំអសារញ៉ាំម្ហូបខាងក្រៅពេកកូនវាមិនសូវល្អទេណាអុយម៉ាក់បាយទាំងថ្ងៃញ៉ាំអត់ចូលទេបតីមិនបានជាកូននិយាយដាក់ម៉ាក់កូនអញ្ចឹងអត់មានគិតអារម្មណ៍ម៉ាក់កូនសោះហ្មងអ្ហាប៉ាប៉ាកំហាយខ្ញុំមែនអត់ខ្ញុំមកពីរៀនខ្ញុំហត់ហើយណាមកដល់ទេហេមានគេស្អីឲ្យទៀតមកពីកូនហ្នឹងធ្វើខ្លួនផ្ដេសផ្ដាស់ពេកដឹងអត់បានហើយប៉ាវាមានរឿងអីចាំស្អែកចាំយើងនិយាយគ្នាណាតៃកូនឡើងទៅគេងទៅកូនហើយមិនបានជាកូនសម័យឥឡូវអត់គិតដល់ចិត្តឪពុកម្ដាយខ្លះសោះអញ្ចឹងថាកូននឹងនៅតូចវាពិបាកដល់តែធំរឹងដៃរឹងជើងទៅនៅតែពិបាកដដែលពីងកាស៊ូឆរនេះខ្ញុំឡើងទៅលើហ៎ប៉ុតៃចុះប៉ុតៃស្មាននឹងឯងកូនធ្វើខ្លួនទៅណាអត់ដឹងញ៉ាំបាយទេអ្ហ៎ខ្ញុំទៅគូកណាត់មិត្តភក្តិហ្នឹងឯងម៉ាក់មិត្តភក្តិមួយណាលឺតែគូផ្សំបាត់ទឹកហ្មងណអឺមិត្តភក្តិនៅក្នុង Facebook ទោះប្រាប់ម៉ាក់ក៏ម៉ាក់អត់ស្គាល់ដែរកូនណារាប់អានមិត្តភក្តិគួរប្រយ័ត្នប្រយែងផងនេះយកໄປមិនបានកូនមិនចេះគិតអញ្ចឹងខ្ញុំធំហើយណាម៉ាក់ខ្ញុំមិនមែនកូនក្មេងទេម៉ាក់ចង់ទុកឲ្យកូននៅតែក្នុងផ្ទះដូចសម័យទុំទាវមែនហៅឡូវហ៎គេដើរពេញទឹកពេញដីគ្មាននឹងឃើញកើតស្អីផងហ្នឹងណាបតីម៉ាក់សួរកូនតាមធំមើលរាល់ថ្ងៃហ្នឹងកូនទុកផ្ទះជាអីផ្ទះផ្ទះជាកន្លែងរស់នៅហ្នឹងណាម៉ាក់ងួយខ្ញុំធុញណាម៉ាក់ម៉ាក់ល្អអត់ឈប់ចឹងមកខ្ញុំអត់ចង់នៅផ្ទះណាបតីម៉ាក់មិនកូននិយាយចឹងម៉ាក់ខ្ញុំបញ្ញាប់ណាម៉ាក់មិត្តភក្តិខ្ញុំគេនៅចាំខាងក្រៅហ៎អើយខ្វាយរំអស់លីងអ
ឡូប៉ាវាអឡូម៉ាវាមកដល់ណាហើយខ្ញុំរៀបបាយងាយជួយចៃខ្ញុំមិនតន់ទៅម្ពិញវិញទេអឺឃ្លាំងយើងនៅខេត្តវាមានបញ្ហាខ្លះប្រហែលជា2-3ថ្ងៃទៀតទើបខ្ញុំត្រឡប់ទៅវិញហ្នឹងហើយអញ្ចឹងបានណាម៉ាវាណាខ្ញុំរវល់បន្តិចបាទចាប៉ាវាបើកឡានស្រួលបួលផងអញ្ចឹងទៅមុននេះណាតែគ្នានៅឆែកគេផងអូយបើតៃនៅទីទៀតទៅណាពងសบายហងហើយមើលមើលគេនៅគ្រប់ទីគ្នាណាអើយនៅយូរពេកអត់កើតទេខ្លាចមកអត់ក៏នៅចាំផ្លូវនៅទីទៀតណាចាំទៅទាំងអស់គ្នាណាចាំក៏បានណាខំទៅភ័យមើលមើលមកម៉ានអីទៅមកដល់ផ្ទះម៉ែតែឥឡូវយឹមមកដល់ផ្ទះទេតាកូនអីមានដឹងថាកំពុងធ្វើអីខ្លះហ្នឹងរងអីហ្នឹងតែញោមមានបានធ្វើអីខុសណាម៉ាក់ម៉ាក់ថ្ងៃណាក៏ម៉ាក់សួរនេះសួរនោះលោកមិនចេះឈប់ញោមធន់ណាម៉ាក់មិនបានកូនយាយចឹងម៉ាក់រអូមម៉ាក់សួរព្រោះម៉ាក់បារម្ភពីកូនតែប៉ាត់វាមានរឿងអីកើតឡើងហ្នឹងម៉ាក់ម៉ាក់ក៏ច្រើនខ្លួនឯងហ៎ថ្ងៃម៉ាក់ចេះហត់ទេអីហត់តែម៉ាក់សុខចិត្តទៅហត់មិនដើម្បីតែកូនទេម៉ាក់ទូហត់ទូណាស់ម៉ាក់គាត់តែចង់ធ្វើមកហោតែកូនចូលចិត្តឲ្យកូនញ៉ាំអាយកូនញ៉ាំឆ្ងាញ់ញ៉ាំគ្រប់គ្រាន់មកប្រយ័ត្នបារម្ភពីកូនមកខោដែរមែននេះម៉ាក់អត់ខោទេតែនេះខ្ញុំធំឯនេះម៉ាក់មានតែដឹងថាខ្ញុំត្រូវការអីអត់អត់ទេមែននេះបាននេះធុញឯងមកទៅមិនបានកូនចឹងអប់រំកូនគេបានអប់រំកូនខ្លួនឯងបានThank you.
ដីដីដីខោឡាងដីដីខោឡាងមកដាប់ហើយនេះគេនិយាយសឹងមកខោឡាងហាមកដាប់ហ៎យឺតមកទៅយឺតបាត់ទៅម៉ែណៃគេជ្រុលហើយតែលើគ្នាហើយគ្នាណាត្រាប់ទៅផឹកម៉ែក៏ធ្វើអីឲ្យញ៉ាំបើតែកិនចេះណាហើយទៅតែវិញទៅណាអាមាណងម៉ាក់ហើយរងចាំផ្លូវងាប់ហើយអរទេគ្នាទៅវិញហីក៏ឈប់ស្រឡាញ់គ្នាហើយចាប់បាត់អីហ្នឹងអស់ថ្មលីងក៏ជាមនុស្សដែរតែនៅក្បែរខ្ញុំក៏លួងលោមខ្ញុំបារម្ភពីខ្ញុំគ្រប់ពេលមកប្រាប់ថាកូនត្រូវញ៉ាំបាយមកប្រាប់ថាកូនត្រូវរីករាយមកប្រាប់ថាស្រឡាញ់កូនខ្លាំងចាប់តាំងពីថ្ងៃដែលមកពពុប្រាប់ថាកូនត្រូវញ៉ាំបាយ